បាទសូមសួស្តីដល់បងប្អូនប្រជាពលរដ្ឋខ្មែរនិងអ្នកដែលកំពុងតែទស្សនាជាមួយនៅវីដេអូរបស់យើងទាំងអស់គ្នាសូមស្វាគមន៍មកកាន់នៅវីដេអូថ្មីរបស់ខ្ញុំបាទតែម្ដងវីដេអូនេះមានលក្ខណៈស្រាប់ស្រាប់បន្តិចហើយព្រោះថាយើងនៅមាន challenge មួយជាមួយនឹងក្រុមការងាររបស់មច្ឆាក៏ដូចជាទួររបស់មច្ឆា Talent Agency តែម្ដងអូហូតើធ្វើអីហ្នឹងគឺដោតក្រោយទៅលើពាក្យថាដោតមួយម៉ាត់នេះគឺថាអ្នកនាងកំពុងតែញាក់សាច់ខ្ញុំចង់ប្រាប់ថាមិនធ្វើតែដោតទេគឺគាត់ប្រើទឹកមាត់ទៀតអូយេស៊ូមែនតើបាទគឺដោតគូតបញ្ជុលដោតគូតជុលបាទអូខេខ្ញុំធ្វើវីដេអូនេះគឺចង់រំលឹកអំពីដតកាទេព្រោះថាប្រហែលជាមានបងប្អូនមួយចំនួនជាពិសេសគឺមិត្តយុវវ័យរបស់យើងដែលធ្លាប់កាលពីក្មេងហ្នឹងនិយាយតែតែទៅព្រលរហូតឲ្យទៅដោតគូតមជុលហ្នឹងធ្វើម៉េចដោតឲ្យគាត់ចូលព្រោះភ្នែកគាត់ហិលងើតគាត់ដេកក្អៅដេកអីយើងអញ្ចឹងណាព្រោះកាលពីមុនក្អៅតែតែលហែកប៉ុន្តែឥឡូវហ្នឹងឃើញថាអ្នកនរគ្នាមានក្អៅថ្មីថ្មីច្រើនតែលហែកប៉ុន្តែក៏សង្ឃឹមថាវីដេអូនេះធ្វើឲ្យអ្នកនរគ្នាសប្បាយចិត្តហើយរីករាយជាពិសេសគឺរំលឹកអំពីដតកាដល់មានអនុស្សាវរីយ៍ល្អជាមួយនឹងក្រុមគ្រួសាររបស់អ្នកនរគ្នាតែម្ដងឥឡូវនេះចាំមើលថាតើរយៈពេល10វិនាទីក្រុមការងារមកឆាបើយើងគាត់អាចដោតគូតមជុលបាទមជុលបាទអរទេទស្សនាទាំងអស់គ្នាអូខេទាំងអស់គ្នាឥឡូវនេះជួបជាមួយនឹងស្រីស្អាតប្រចាំមច្ឆាបងយើងតែម្ដងក៏គេជាគេថាបងស្រីដ៏ស្អាតរបស់ខ្ញុំតែម្ដងបាទជួយសួរបងបាទគាត់ឈ្មោះមុំមុំបាទមុំមុំជាប្រាប់មុខងារនៅកន្លែងការងាររបស់យើងបន្តិចមកខ្ញុំជា producer ហើយនឹងបច្ចេកទេស coordinator នៅមច្ឆាបាទមិនត្រឹមតែប៉ុណ្ណោះទេគឺជាអ្នកម្ដាយដ៏ល្អតែងតែមើលកូនយ៉ាងបានយ៉ាងល្អផងដែរអូខេឥឡូវនេះមកសុបាយមួយខ្ញុំតិចណាបែងធ្លាប់ដោតគូតមជុលអត់ភាសាបងណាសាដែរក៏ឲ្យកូនបងណាឥឡូវ10វិនាទីដោតបានអត់ខ្ញុំអត់ជឿថាបាយដោតបានទេអត់ជឿតោះឥឡូវសាកមួយតោះបងតោះអូខេខ្ញុំហាប់ជូនណាជៀមឲ្យនៅតោះ1 2 3ចាប់ដើមពេលលឿន10វិនាទី1 2 3 4 5 6 7 8 9 10អូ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 មិនដាក់អត់ចូលយ៉ាងបងអ្ហ៎អានឹងវាធំពេកអានឹងធំពេកអ្ហ៎អូខេគាត់ថាធំណាស់បងសម័យឥឡូវគាត់ធំចឹងអត់ចូលទេអត់ចូលទេអត់ចូលទេអូបាទចាំថាបងច្នៃលើសពីពេលវេលាដែលផ្ដាល់ឲ្យយ៉ាងណាក៏ដោយអរគុណច្រើនបងណាអរគុណច្រើនបាទជួបគ្នាពេលក្រោយទៀតឥឡូវយើងមកជួបជាមួយនឹង Mr. Dara បាទដែលកាលមុនគាត់មានគីឡូ110គីឡូឥឡូវក៏សល់ត្រឹមតែ60គីឡូតែប៉ុណ្ណោះយីលេបាទអរគុណច្រើនបងចិត្តដោតទេតានេះសាដោតទេអាសាសាដោតបងចាំបានផ្នែកបងយើងស្លក់តែអីទេធម្មតាខំជិះបោះជាងម្នាក់ម្នាក់គេឡើយសុំដោតញុំមួយបានអត់តោះចាប់ដើមទៅតែឡើយដោតវិញទីបងណាអូផ្លេចសួរបងតារាមកងារអ្វីដែរមកងារ assistant director អូបាទគាត់តែងតែតេមកញុំរហូតអូស្អែកថតស្អែកស្អែកថតរៀបកាយរៀបអីគឺគាត់តែម្ដងបាទអូខេអរគុណច្រើនហើយចាប់ដើមតែមកដោតវិញទីតែចង់នឹងថាគាត់អាសាដោតពេលដែលគាត់ដោតគូតមជុលគាត់ប៉ុនដោតអត់តោះ1 2 3ចាប់ដើមអូដាក់ត្រមក់បន្ថែមបាទអូហូបកាយមែនទេប្រូ You so good bro អូ So good bro you so good បកាយមែនទេអាសាដល់វាពិតជាស័កសមអ្នកដែលបកាយដោតទូជុលអូខេយើងជឿជាមួយលោកគ្រូបាទជឿសួរលោកគ្រូបាទយើងជឿជាមួយលោកគ្រូមនីបាទលោកគ្រូមនីក៏បកាយមែនទេគាត់បកាយទ្រឹស្ដីគាត់ក៏ជាអ្នកដែលហ៊ានចាប់នៅខាងសាលាមីឌៀដល់បកាយមិនធម្មតាប៉ុណ្ណោះទេគាត់តែងតែកំ pl ែងស្ងួតតែក្រុមបាញ់គេសប្បាយចិត្តតែម្ដងអាចជួយជំរាបឈ្មោះក៏ដូចជាមុខគេតិចមកបានបាទខ្ញុំឈ្មោះមនីហើយជាhey co-founder នៃ studio boy អូបងជាវិស័យមិនតែបងសំខាន់ទេបងណាក៏ប្រកាន់ណាលេងជាមួយអ្នកនរអស់គ្នាតោះឥឡូវបងបងអាសាដាល់ទេបងកូនម៉ានហើយបងកូនមួយកូនមួយអូនចេះប្រកែកណាបងតោះចូលចឹងណាបាទ
តូចឥឡូវគេហៅថាតូចចឹងតែបងនឹងយើងដាក់ទីមកតែបងជិះទូទៅបងអត់ដល់ធ្វើមិនបានដាក់ទឹកមាត់សិនឲ្យស្អាតស្អាតតោះអូខេញោមជូន1 2 3អូយតោកាយ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23អូចូលឲ្យបាទហៀងលើមបាទទីតែមិនអីទេបាទព្រោះថាកថាហៀងទូចចឹងហ៎ដងអើមានគុំជួលខំចំណឹងមែនណាខ្ញុំខ្ញុំនៅដល់ជួលដេបាវចាំបងចាំបើគុំជួលធំហ្មងហ៎គុំបងណាចាំមិនបានជំពោះបងឆាប់មានកូនមួយទៀតបកាយបកាយញ៉ែលេបងអូនកូនចានអូខេលីសុខសប្បាយប្រដសុខសប្បាយសុខបាទលីគឺថាគឺជាបរិសង្ហាម្នាក់ដែលគាត់នៅ single យូរហើយគាត់អត់មានណាគេទេហើយអ្នកទាំងនេះអាចដាក់ពាក្យបាន Facebook ឈ្មោះអីដែរឃើញលីបាទអ្នកអាចធ្វើការអេតគាត់បានបាទប្រកបប្រាប់ខ្ញុំច្រើនដល់ហើយល្អអងាយបាទបាទមកងារអ្វីដែរនៅក្នុងមួយឆាវរបស់យើងមែនបាទខ្ញុំជួយឲ្យ concept ឲ្យខាងបងសធាអូយបកកាយណាលោកឲ្យលោក concept ផ្លៃៗតែម្ដងតើឥឡូវចាប់ដើមតែម្ដងរយៈពេលត្រឹមតែ10វិនាទីតែប៉ុណ្ណោះអាសាដោតទេនៅក្មេងអញ្ចឹងមកយូរម៉ោងខ្ញុំហ្នឹងយូរតែ8:10 8:10 ស្បត់ហ៎អូខេអូខេយ៉ាប់ជូន1 2 3កុំមើលរំជូនទៅជូនទៅអូវ៉ាវប្រើដាប់ហើយវ៉ៃដាទៀតចូលហ៎វ៉ៃដាចាប់ចូលទៀតអត់ចូលអើយអូបកាយមែនដែរបាទអូអូដាក់ឡើង10វិនាទីឡើង10វិនាទី10វិនាទីចូលសលេងចាប់បាននេះណាបាទចូលហើយបាទហៀងលើសវិនាទីតើតែអីទៅបាទដោយសារតែខ្ញុំស្រឡាញ់នឹងការវ៉ៃដាត់របស់គាត់ហើយនឹងការប្រើសំឡេងតោះចាប់ដើមចាប់ដើមណាចាប់ដើមឡើងប្រប់ដល់បានដល់ដល់10មកវិញទីធ្វើមិនដើរចូលចឹងដល់ប៉ះហុកប៉ុនដោតអត់អូអានេះសាយគេ1 2 3 4 5 6 7 8 9 10ចូលហើយចូលហើយចូលអូឃូលប្រូ so good ជំនាញដេយកជំនាញដោតចូលហ្មងបាទបាទប្រហុកទុយប៉ុណ្ណាក៏ដោតចូលដែរអូ good bro អូខេបងប្អូនជួបជាមួយនឹង idol របស់យើងម្នាក់ទៀតគាត់បកកែថារ៉ូមែនតែន Teddy បាទអូខេបងប្អូន follow IG គាត់ Teddy photo ឃើញខ្ញុំថតស្អាតស្អាតមែនតែនបាទតែឥឡូវគាត់ចាប់ដើមហេបខំគេដាក់ទឹកមាត់អីគេអត់ទាន់ប្រាប់ផងអីគេដាក់ឲ្យខ្ញុំគាត់ដាក់ដោតគូចូលអូខេតាសុំដោតដល់1 2 3អូអូអូបកកែមែនបកកែមែនអូខូលប្រដ thank you អរគុណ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 បាយអូបាយជួបជាមួយនឹងហៅថា co founder របស់យើងបាទនៅវិឆារបស់យើងតែម្ដងបាទជាមួយនឹងរូបសម្រស់ដ៏ក្មៃរបស់គាត់គាត់ត្រឹមតែអាយុ15ឆ្នាំទេតែមុខគាត់ដូច40ឆ្នាំបាទមានលីលេគាត់គាត់អបាទគាត់ជួយរកការងារពួកខ្ញុំច្រើនមែនតើហើយគាត់ឈ្មោះថាលោកឈិនសធាបាទបច្ចុប្បន្នគឺល្បីមែនតើសិទ្ធយោផងនៅមជ្ឈមណ្ឌលតែម្ដងបាទហើយគាត់គឺជា director ក្នុងរឿងច្រើនដល់ផលិតផលផងនឹងផ្សេងផ្សេងទៀតកោញាក់សាច់តែម្ដងបាទការសម្ដែងរបស់ខ្ញុំល្បីគឺដោយសារគាត់មួយចំណែកធំដែរបាទអូខេឥឡូវនេះចាំមើលថានៅពេលដែលគាត់ប៉ិន director តួហើយតើតើគាត់ប៉ិនដោតទេបាទអូខេតើបងសំជែងបាទយកពេល10វិនាទីបាទមិនកាត់ចឹងហ៎មិនកាត់ចឹងអឺអូគាត់ឆ្លាតបាទអូគាត់ឆ្លាតមែនតើបាទមកកុំបែកចំបាទព្រោះថាយើងញុកញុកច្រើនទៅបែកចំទៅប្រើកាត់ឲ្យថ្មីមកហេ10ឡើ10វិនាទីឡើដល់ឡើដល់ឡើចុះណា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 អូបាទបកាយមិនទៅបកាយគ្រប់សពតែម្ដងគាត់ចាំណាគាត់មកគាត់ចាំបាទយើងក៏ឃើញថាអ្នកដែលបានលេងក្នុងវីដេអូមួយនេះគឺតែបកាយក្នុងការដោតនៅជួលតែម្ដងឥឡូវចាំមើលថាតើអ្នកដែលដូចផ្ដើមកំណត់ក្នុងការឲ្យគេលេងនេះដោតចូលដូចយ៉ាងណាគាត់ពួកអ្នកគ្នាបាទ
ខ្លួននាមជាប្រសង្ហាខ្លួននាមជាអ្នកដែលអត់ធ្លាប់អីច្រើនទេពីមុនមកបើតើឥឡូវខ្ញុំចាប់ដើមមកថាតើខ្ញុំអាចដោយច្រើនបានព្រោះថាខ្ញុំតែងតែសភាពរៀបសារជាងគេបាទតោះបាក់1 2 3ដល់ពីដងពីដងតោះដល់និយាយទៀតយារកដើរដោតទេត្រែអត់ដែរដល់និយាយទៀតសុំចប់ហ្មងខ្មាស់គេបាទទេបាយ